ជម្រាបសួរបាទប្រិយមិត្តរបស់ខ្ញុំបាទអេដមីនកូនបាស៊ីបាទថ្ងៃនេះយើងជួបគ្នាទៀតហើយបងប្អូននៅក្នុងការវិភាគបាទការទស្សទាយក្របបាល់បាទពានរង្វាន់ UEFA Champions League នៅលើផេក ron Sport នេះតែម្ដងនៅរាត្រីនេះវេលាម៉ោង3រំឡងអាធ្រាត្របាទឈានចូលថ្ងៃទី16ខែមីនាឆ្នាំ2023គឺមានការប៉ះគ្នាគឺគូពិសេសពិសេសពិសេសយកតតែម្ដង គឺរវាងក្រុមអធរីសោរៀលម៉ាត្រីតជាមួយនឹងក្រុមហងក្រហមលីវើភូលបាទក្នុងការប្រកួតជើងទី2តែម្ដងកុំអោយខាតពេលយូរយើងទៅស៊ីជម្រៅពីក្រុមទាំងពីរទាំងអស់គ្នាណាបងប្អូនបាទមុននឹងឈានទៅដល់ការទស្សទាយក្របបាល់បាទឥឡូវយើងទៅនិយាយពីក្រុមអធរីសោរៀលម៉ាត្រីតសិនបាទសម្រាប់ក្រុមអធរីសោរៀលម៉ាត្រីតបច្ចុប្បន្នគេកំពុងតែឈរនៅលើរៀងទី2នៅតារាងឡាលីกาដោយមាន56ពិន្ទុបាទដោយឆ្លងកាត់25ប្រកួតកន្លងមកណាបាទចំណែកឯក្រុមហងក្រ មូលប្រកួតគឺមានត្រឹមតែ42ពិន្ទុតែប៉ុណ្ណោះបាទបើយើងព្រៀបធៀបទៅគឺឃើញថាក្រុមអត្រីស័ររីម៉ាត្រីតនៅក្នុងលីកគេប្លល្អជាងបាទឥឡូវយើងចូលទៅដល់បាទតកតងជាមួយនឹងប្រវត្តិប្រកួតរបស់ក្រុមទាំងពីរដែលយើងនិយាយពីក្របការប្រកួតទាំងអស់តែម្ដងបាទសម្រាប់ក្រុមអត្រីស័ររីម៉ាត្រីតបាទឆ្លងកាត់6ប្រកួតរបស់ពួកគេកន្លងមកគឺគេឈ្នះ3សមើ2និងចាញ់1បាទចុងក្រោយ បាទពួកគេបានយកឈ្នះទៅលើក្រុមបាទហងក្រហមលីភូលក្នុងលទ្ធផលនឹងគឺ2ទល់នឹង5បាទនៅដីអេនហ្វីលនៅក្នុងពីរវាន់យូហ្វាឆេមពียนលីកបាទពួកគេគឺឈ្នះ4ស្មើ1និងចាញ់1បាទចុងក្រោយគឺបាទឈ្នះជាមួយនឹងក្រុមអេស្ប៉ាញ៉លក្នុងលទ្ធផល3ទល់នឹង1បាទនៅដីបេណាប៊ូបាទចំណែកឯក្រុមអធរីស៉ូរៀលម៉ាត្រីតវិញ បាទនិយាយពីក្របខ័ណ្ឌក្របខ័ណ្ឌទាំងអស់គឺពួកគេឈ្នះ3ស្មើ1និងចាញ់2បាទចុងក្រោយគឺចាញ់ជាមួយនឹងប៊ឺណឺម៉ៅក្នុងលទ្ធផល1ទល់0នៅក្នុងពីរង្វាន់ UEFA Champions League គឺពួកគេឈ្នះ5និងចាញ់1ចុងក្រោយចាញ់ជាមួយនឹងរៀលម៉ាត្រីតនឹងឯងក្នុងលទ្ធផល5ទល់2នេះគឺជាប្រវត្តិប្រកួតរបស់ក្រុមទាំងពីរបាទឥឡូវយើងចូលទៅដល់ប្រវត្តិប៉ះគ្នាវិញម្ដងនៅក្នុងពីរង្វាន់ UEFA Champions League គឺក្រុមអធិរិស័រៀលម៉ាត្រីតមិនដែលចាញ់ជាមួយនឹងក្រុមហងក្រហមលីវភូលនោះទេបាទយើងនិយាយពី5ប្រកួតចុង តាមទ ول ទី2ដែលយើងបាននិយាយពីប្រវត្តិប្រគួររបស់ក្រុមទាំងពីរនៅមុននឹងនឹងឯងបងប្អូនបាទអញ្ចឹងនេះគឺជាប្រវត្តិប៉ះគ្នារបស់ក្រុមទាំងពីរយើងឃើញថារីមម៉ាត្រីតគឺមានព្រៀបជាងហង្គហោមនេះភូលបាត់ទៅហើយបងប្អូនបាទគាត់តែនិយាយថាប្រហែលចំណុចមកពីខាងលើហ្នឹងណាបាទឥឡូវយើងចូលទៅដល់តកតងជាមួយនឹងព័ត៌មានកីឡាករដែលមានបញ្ហារបួសវិញម្ដងបាទគាត់តែឃើញក៏សង្កាច់ចិត្តដែរបាទសម្រាប់ក្រុមអធិរាជរបស់រីមម៉ាត្រីតគឺមានតែម្នាក់តែបំណោះដែល៥ហានិភ័យ បាទចំណែកក្រុមហងក្រុមហងលីវើពូលវិញបាទគឺមានកីឡាកររបួសនឹងចរអន់ខ្លាំងមែនតើដូចជាកីឡាករលូអ៊ីសដេអេបាទកីឡាករប៉បសេតិចបាទកីឡាករខាវិនវិលៀមបាទកីឡាករសៀហ្គោអាកាន់ដ្រាបាទគូមេហើយនឹងចុងក្រោយគឺបាទណាប៊ីកេតាបាទនេះគឺជាកីឡាករដែលមានបញ្ហារបួសរបស់ក្រុមហងក្រុមហងលីវើពូលបាទ បាទអព្ភីយើងបានមើលពីបាបញ្ហាកីឡាកររបូសរបស់ក្រុមទាំងពីរយើងទៅវិភាគតែកតងជាមួយនឹង line up វិញម្ដងថានឹងមានវត្តមានរបស់កីឡាករណាខ្លះក្នុងចំនួន16នាក់ម្ដងទាំងបាក្រុមរបស់លោកជូលកែនក្លបនិងក្រុមរបស់លោកកាលូអាន់សេឡទីបាទឥឡូវយើងទៅនិយាយពីក្រុមអធិរិទ្ធិសររៀលម៉ាឌ្រីតមុនអ្នកចាំទីគឺកីឡាករទីបេតក៏ទัวបាខ្សែការពារមានតូនីកាវាហាល់បាអាយដឺមីលីតាអូអាន់តូនីអូរ៉ូឌីកឺបាកីឡាករហ្គាម៉ាវ៉ាំងការបាខ្សែបំរើគឺតូនីក្រ បាគ្រេមប៊នស៊ីម៉ាហើយនិងវីណាស៊ីជូនៀរបាទនេះគឺជាចម្រិត11អ្នកដំបងរបស់ក្រុមអធិរេសររេអាមេត្រីដែលយើងគិតថានឹងមានវត្តមានពេញសាច់ល្អណាស់បងប្អូនហើយបាទមិនស្រួលទេបាទលីវើពូលនៅថ្ងៃនេះឥឡូវយើងទៅមើល២ចម្រិត11អ្នកដំបងរបស់ក្រុមហងក្រហមលីវើពូលដែលគិតថានឹងមានវត្តមានសម្រាប់ការប្រកួតនៅរាត្រីនេះវិញម្ដងអ្នកចាំទីគឺកីឡាករអលីសិនបេកឃើបើខ្សែការពារមានអាន់ឌីរូបឺសិនបើវិគីលវ៉ាន់ដាយបើហ្គោណាតេអាឡិចសាន់ដឺណលខ្សែបំរើគឺមាន ក្រុម Manchester United ស្រော့ទឹកភ្នែករហមរហាម7ទល់នឹង0នោះគឺមានកីឡាករ Davin Nunes បាទកីឡាករក្ដីកប៉ោហើយនិងកីឡាករ Mohamed Salah បាទបងប្អូននេះគឺជាចម្រើស11នាក់តំណងរបស់ក្រុមទាំងពីរដែលយើងគិតថានឹងមានវត្តមានសម្រាប់ការប្រកួតនៅរាត្រីនេះបាទទោះបីជាជាណាក៏ដោយក៏ខ្ញុំនៅតែគិតថាបាទក្រុម Atletico Madrid គឺគេបាទ11នាក់របស់គេនឹងគឺមានប្រៀបជាងក្រុម Hong ក្រហម Liverpool ហើយនៅទឹកដីរបស់គេទៅទៀតបាទតោះកុំឲ្យខាតពេលយូរយើងទៅមើលពីបាហាកាទូទីរបស់ខ្ញុំវិញម្ដង បាទក៏ជិះការទស្សទាយទៅនឹងការរៃស្កសម្រាប់ការប្រកួតនៅរាត្រីនេះខ្ញុំគិតថាក្រុមអធិរិស័រៀលマ ட் រិດនឹងអាចឡើងទៅកាន់យកប្រាំបីក្រុមចុងក្រោយបានហើយពួកគេនឹងឈ្នះជាមួយនឹងក្រុមហងក្រហមលីវើពូលតែម្ដងគ្រាប់បាល់ នៅតែមិនក្រោមពី2គ្រាប់ទេបានន័យថា over 2គ្រាប់កន្លះណាស់បងប្អូនបាទគ្រាប់បាល់នេះគឺខ្ញុំគិតថាក្រុមទាំងស្ងខាងនឹងមានគ្រាប់បាល់រៀងខ្លួនតែម្ដងអ្នកដែលរកគ្រាប់បាល់បានសម្រាប់ក្រុមទាំងពីរបាទដែលគួរឲ្យចាប់អារម្មណ៍បាទគឺកីឡាករក្ដីកាពូបាទមហាម៉ាត់សាឡាហើយខាងក្រុមអត្រេសរេម៉ាត្រីតមានដូចជាវីនេស៊ីជូនីបាទការេនប៊ិនស៊ីម៉ាជាដើមឥឡូវយើងចូលទៅដល់បាកាសទូទាយតកតងជាមួយនឹងការរិចស្កវិញម្ដងសម្រាប់នីត្រីនេះខ្ញុំគិតថាក្រុមអត្រេសរេម៉ាត្រីត ក3តុលនឹង2បាទនេះគឺជាការទូទាយរបស់ខ្ញុំបាទបងប្អូនអាចធ្វើការ comment ពីលទ្ធផលរបស់បងប្អូននៅក្នុងវីដេអូនេះបានបាទហើយយើងនឹងព្យាយាមមើល comment របស់បងប្អូនមួយមួយថាតើអ្នកណានឹងទស្សន៍ទាយត្រូវអរគុណបងប្អូនបាទហើយយើងនឹងជួបគ្នានៅការវិភាគក្រោយៗទៀតជាមួយនឹងខ្ញុំបាទ admin គុនមាស៊ីនៅលើ page Crown Sport នេះតែម្ដងកុំភ្លេចជួបគ្នាវិលមកបីរំលងត្រៀមលើ page admin ណាបាទអរគុណចាស់បងប្អូនបាទជម្រាបលា